hơi mà hộp đi hơi ôi nhịp bị tha tận nón là bông bông nói nhưng mà đai lên nơi CN và tết chân của màn ngày ní là bông ôn cứ theo mà hộp mà p cứ miên tài một mà hộp cứ thay cha hơi nửa ngao mong sầm đập ha p ngay p dục là bông ôn hay ha bọc kê ní hết cứ miên ru chiết prai hơi cho mùi nồng prai khăn chân sầm đập dương đại ọt đai nha mà ha đại miên chiết khăn ru mùi có hơi khăn đứt bật tê kê ní ha để sang nơi ní kê tịch trẻ chân kê nha mà ha đại miên chiết hơi cho mùi nồng cầm tàu pu kê chân kê prai một tê trao na hay bật đội nhóm nhẹ nha mà tê đai tay tập p tới đo nhú nha mà ha bọc kê đại miên một tê cho mùi nồng khăn trao cứ tha ôi nhị bị lùm mũ cho p ha cứ tha bên nhận đại ọt miên là bó ca pia tê cứ tha đăng tạm miên bành ha riết ru mùi có chọc lùm mũ vay tay nhóm ní ban giờ tham cà p imac premium ní mau cho mùi là bông ôn muốn đừng nha mà ha cứ nhung đậm mà cả trò p tàng p prắc p ngay cứ p là ngày đầm bay ca pia cũng mau nhung chọc lùm mũ cà p để sao dựng đai lên chứ mà miên bành haสุขภาพcứ tha đau ọtสบายtê to đặt tham cà p imac premium ní mà cả trò hai cứ tha mà ngày qua là ngày cứ tha nhâm mà hộp nhâm mà ha đảo lụa ban pin mà ngày tay mà đông hai tham cà p imac premium ní hết là bông ôn cứ miên ru chiết ngay nha nhâm tới cứ bà hao món á heo vậyได้สำคัญคือmiên chiết score têสำหรับเนี่ยได้กดmiênจุ่มมือตักนมไอ้มาก็กดnhâm tham cà p imac ní bànได้ให้งี้สู้ดักตามคลุนยมยอมาลังมาปะออกนะบองปอนคือnhâmประมาณไงนี่คือnhâmออกชราได้จังออกกะลาปะออกไปบ้านnhâm tham cà p imac premiumនេះហើយគឺថាញោមដាវភ្លក់ដាវញ៉ាំគ្រប់មុខហ្មងណាបងប្អូនអត់មានភ័យបារម្ភអីទេហើយញោមមក CN ប្រទេសចិននេះហើយញោមចូលចិត្តញ៉ាំជាងគេគឺសាច់ប៉ប៉ែអាំងចកៈនេះណាបងប្អូននិយាយទៅមួយថ្ងៃនេះញោមញ៉ាំអត់ក្រម10ចកៈទេបងប្អូនឃើញកន្លែងណាក៏ទិញឃើញកន្លែងណាក៏ដាវភ្លក់ដែរមែនទិញមកកន្លែងនេះបងប្អូនគឺទិញច្រើនកន្លែងដាវភ្លក់ដាវញ៉ាំអញ្ចឹងហើយរសជាតិរបស់វាគឺឆ្ងាញ់បងប្អូនសាច់ប៉ប៉ែដែលគេអាំងនេះគឺគេអាំងឡើងក្រៀមហើយគេរោយជាមួយនឹងគ្រឿងស៊ីឈាន់ហើយញ៉ាំតែសាច់ប៉ប៉ែចកៈនឹងហើយឃើញមេតិចអញ្ចឹងណាបងប្អូនតិចឡើងចង់កកមែនប៉ុន្តែនៅតែញ៉ាំការ៉េមលៀងមាត់ហើយញ៉ាំតទៀតហើយដើរឃើញវីដេអូរបស់ខ្ញុំនេះគឺថាដើរលេងផងដើរញ៉ាំដើរភ្លក់ណាបងប្អូនគ្រប់មុខតែម្ដងឃើញអីក៏តំណងដែរហើយបើថាពេលយប់វិញមេកាន់តែតិចនេះគឺបានជើងប៉ប៉ែយើងនេះអូយហត់ទឹកស៊ុបរបស់គេមួយជើងប៉ប៉ែនេះឆ្ងាញ់ណាបងប្អូនដើរតាមមួយផ្លែតហ្នឹងគឺថាដល់ពេលមកញ៉ាំបាយទៅមកដល់មកហូបញ៉ាំបាយនេះពេលដែលយើងញ៉ាំនៅក្នុងហាងគឺអត់មានអីក្រៅពីឆាហើយស្ងោរទេបងប្អូនខ្ញុំឃើញមកហូបនៅលើតុនេះច្រើនមុខមែនពិតប៉ុន្តែខ្ញុំនឹកមកហូបស្រុកខ្មែរណាបងប្អូននិយាយមែនមកហូបគេតំណងបែបគេប៉ុន្តែរសជាតិហ្នឹងគឺថាមិនដូចខ្មែរយើងទេខ្ញុំឃ្លានសឡបញ្ជូឃ្លានប្រហុកចំហុយប្រហុកអាំងជ្រុញសឡប្រហើសឡកកមែនតែនឃើញមកហូបគេតំណងឃើញមកហូបគេស្រស់មែនពិតប៉ុន្តែខ្ញុំញ៉ាំអត់បានទេបងប្អូនអានេះយើងដើរញ៉ាំផងយើងដើរភ្លក់ផងណាប៉ុន្តែអារម្មណ៍របស់យើងនេះគឺថានឹកមកហូបខ្មែរអូយនឹកឆ្ងាញ់ណាបងប្អូនមកបានញ៉ាំមកហូបខ្មែរនៅប្រទេសគេមិនដឹងថាល្អយ៉ាងណាទេអញ្ចឹងសម្រាប់បងប្អូនដែលគាត់នៅស្រុកគេខ្ញុំតែសាវហ្មងណាដែលគាត់អាចនៅបានហើយគាត់អាចញ៉ាំមកហូបរបស់គេបានបើឲ្យខ្ញុំនៅនេះហ្មងប្រហែលជាខ្ញុំមិនអាចនៅទេបងប្អូននឹកមកហូបខ្មែរណាទោះបីរបស់គេឆ្ងាញ់យ៉ាងណាក៏ដោយក៏នៅតែនឹករបស់ខ្មែរដែរញ៉ាំមកហូបរបស់គេអាហាររបស់គេបានតែមួយពេលពីរពេលទេតែបើថាឲ្យញ៉ាំរាល់ថ្ងៃនៅនឹងញ៉ាំនៅនឹងហ្មងអូខ្ញុំញ៉ាំអត់បានទេខ្ញុំគ្រាន់តែចូលចិត្តដើរភ្លក់ប៉ុន្តែបើឲ្យចូលចិត្តញ៉ាំហ្មងគឺអត់ទេបងប្អូនហើយចូលចិត្តហ្នឹងគឺចូលចិត្តតែសាច់អាំងចកៈទេពេលដែលញ៉ាំអាហារនៅភោជនីយដ្ឋានហើយគឺយប់ឡើងហ្នឹងគឺមកញ៉ាំសាច់ចកៈគឺខ្ញុំចូលចិត្តញ៉ាំសាច់ចកៈមកភ្លក់ញ៉ាំថានិយាយទៅមួយថ្ងៃនេះគឺញ៉ាំតលដេកហ្មងណាបងប្អូនគឺញ៉ាំតាំងពីព្រឹករហូតតតែយប់ហើយសំណាងហើយដែលខ្ញុំញ៉ាំហើយអត់មានបញ្ហាអីទេដោយសារយើងមានថ្នាំកាពះ PEMAX Premier ជាជំនួយការដាក់តាមខ្លួនទៅថាដល់ណាក៏ដោយបងប្អូនកុំភ្លេចយកថ្នាំកាពះ PEMAX Premier ទៅតាមខ្លួន是竹芒青梅，两小无猜，日夜相随。